នេះជាការិយាល័យថ្មីតើអ្នកអង្គុយមុខប្រកាសជាប្រធានហើយគឺជានាយកតែម្ដងមើលដឹងទៀតចេញពីទីនេះភ្លាមគាត់មានសំណាងធំតែម្ដងច្រណែនគាត់ណាស់ទំនេរណាស់មែនទេបើទំនេរទៅរៀនសូត្រពីគេទៅកុំចាំគេទម្លាក់ទើបសប្បាយចិត្តបេមនុស្សតែងចង់បានកន្លែងល្អបើចង់ចេញទៅខាងបុគ្គលិកទៅខ្ញុំមិនខាត់ផ្លូវអ្នកទេអត់ទេខ្ញុំគ្រាន់តែនិយាយលេងទេចាំទុកនេះជាលើកចុងក្រោយហើយពេលម៉ោងធ្វើការមិនមែនម៉ោងធ្វើការទេមានរឿងអីជៅយីនអើយម៉េចមកបោះបង់ពេលនេះទៅវិញយ៉ាប់ណាស់បាត់បង់មនុស្សគឺមិនល្អដល់ខ្ញុំទេនាំឲ្យមានបញ្ហាដល់ថៅកែទៀតឯងជួយគិតរកវិធីមើលលោកប្រធានរវល់មែនទេរឿងមុននោះនៅចាំទេលោកវាងប្រញាប់ទៀតហើយបាទគឺគម្រោងដឹកជញ្ជូននោះមែនទេរឿងនេះលោកដឹងស្រាប់ហើយវាជាគម្រោងដ៏ធំមួយថ្នាក់លើកាន់ផ្ទាល់ពិបាកធ្វើណាស់ក្រុមហ៊ុនយើងជាក្រុមហ៊ុនចាស់វស្សាបច្ចេកទេសនិងអតិថិជនរឹងមាំយើងមានសមត្ថភាពគ្រប់គ្រាន់ម្យ៉ាងទៀតប៉ាលោកនៅទីនោះហើយតើខ្លាចអីប៉ុន្តែឆឹងសួយបើគ្មានអីលោកវឹងមិនរកលោកទេត្រូវទេនិយាយទៅលោកដឹងស្រាប់ហើយដើម្បីឲ្យលោកឡើងតំណែងនេះក្នុងតំណែងមួយនេះលោកវាងប្រថុយខ្លាំងណាស់លោកត្រូវតែបង្ហាញស្នាដៃខ្លះបើមិនអញ្ចឹងទេដល់ផ្លូវតចង់គំរាមគ្នាតែខាងថៅកែធំក៏មិនស្រួលដែរយកលុយក្រុមហ៊ុននេះទៅបិទមាត់ពួកគេទៅលោកលីវរឿងនេះខ្ញុំប្រាប់ប៉ាហើយគាត់ថាមិនមានបញ្ហាទេប៉ុន្តែអីទៅគណៈកម្មការមិនមានតែយើងទេពិបាកបន្លំភ្នែកណាស់និយាយទៅប៉ាខ្ញុំនិងគណៈកម្មការផ្សេងទៀតសុទ្ធតែជាអ្នកស្គាល់គ្នាអញ្ចឹងត្រូវថែមលុយគាត់និយាយអញ្ចឹងមែនលោកវាងពីមុនយើងចង់ស្គាល់អ្នកជំនាញតែរកផ្លូវមិនឃើញមែនទេនេះគឺជាឱកាសហើយនិយាយត្រូវហើយតែឯងច្បាស់ជាធ្វើបានទេមុននេះសូវឈឹងរៀងស្ទាក់ស្ទើរដែរតែខ្ញុំប្រាប់គាត់ថាបើមិនធ្វើរឿងនេះតំណែងប្រធាននេះគុំសង្ឃឹមទើបគាត់ព្រមគាត់មានទារលុយប៉ុន្មានទេទារ1800លោកវាងកិច្ចសន្យានេះមានតម្លៃធំណាស់ទឹកតែប៉ុណ្ណេះមិនច្រើនទេទោះជាយ៉ាងណាក៏ដោយវាហាក់ដូចជាច្រើនបន្តិចហើយឯងទៅសួរគាត់ម្ដងទៀតទៅអាចស៊ីញ៉េកុងត្រាសិនបានទេចាំប្រគល់លុយឲ្យតាមក្រោយលោកវាងយើងជាអ្នកពឹងគេទេមិនមែនគេពឹងយើងឡើយសួរមួយមើលលោកវាងរឿងនេះនៅបន្តទៀតទេលុយនេះមិនអាចផ្ទេរផ្ទាល់ទេមែនហើយលុយនេះមិនអាចឆ្លងកាត់ដៃខ្ញុំទេឯងតាក់ទងផ្ទាល់ជាមួយគាត់ទៅបើគេសួរថាខ្ញុំមិនដឹងរឿងនេះទេចុះបើថ្ងៃក្រោយមានរឿងកើតឡើងវានឹងមានបញ្ហាមិនខានមានខ្ញុំនៅទីនេះបើកុងត្រានេះបានសម្រេចខ្ញុំនឹងឲ្យភាគរយឯងខ្ញុំនឹងនាំឯងទៅដើរលេងនៅម៉ាល់ឌីវ ពេលនោះយើងនឹងសប្បាយចាយលុយមិនខ្វះទេខ្ញុំនឹងទិញនាឡិកាថ្មីឲ្យឯងទៀតអរគុណលោកវ៉ាងអរគុណច្រើននេះនេះគឺជាប្រព័ន្ធថ្មីដែលក្រុមរបស់ខ្ញុំទើបតែបង្កើតវាមានប្រសិទ្ធភាពជាងមុន10ដងល្បឿនប្រព័ន្ធលឿនជាងមុន83កាត់បន្ថយការចំណាយបាន40អត្រាអតិថិជនត្អូញត្អែថយចុះ72ល្អណាស់ ស្រីស្រមៃចង់មករៀងស្លឹមស្រឡូនស្អាតដោយមិនចាំបាច់តមអាហារមិនចាំបាច់បង្អត់បាយមិនចាំបាច់ញ៉ាំថ្នាំឲ្យឈឺក្បាលវិលមុខរាករូសក្អួតចង្អោរបានខ្លាចចការពិតហើយស្អាតបានលឿនស៊ីផុយតែម្ដងស្រកពី3ទៅ8គីឡូត្រឹមតែប្រអប់ទី1នៃការប្រើប្រាស់ស្ដាច់វីតាមីនសម្រក់យ៉ាសកាតែប៉ុណ្ណោះដូចនេះបញ្ហាធាត់លើខ្លាញ់លើគីឡូធ្វើទុកធីងថងពិបាកក្នុងខ្លួនលេងជាបញ្ហាចោលទៀតហើយទទួលបានរៀងស្អាតត្រឹមតែរយៈពេលខ្លីជាមួយនឹងស្ដាច់វីតាមីនសម្រក់ទម្ងន់យ៉ាសកាដែលមានស្តង់ដាររូបមន្តចេញមកពីប្រទេសបារាំងមានការទទួលស្គាល់ជាអន្តរជាតិលំដាប់ ISO ជាពិសេសផ្សំឡើងពីក្របធនជាតិសុទ្ធ100%វីតាមីនល្អៗនិង ingredient ជាច្រើនដែលសុទ្ធសឹងតែកម្រនិងល្អបំផុតចំពោះសុខភាពនិងការសម្រកទម្ងន់បានលឿនញ៉ាំជាប្រចាំថ្ងៃត្រឹមតែប្រអប់ទី1ប៉ុណ្ណោះរាងចាប់ផ្ដើមស្លៀមស្អាតដៃជើងស្រឡូគឺស្រស់ស្អាតមួយតួខ្លួនតែម្ដងជាពិសេសគឺជួយដុតបំផ្លាញជាតិខ្លាញ់អាក្រក់ដែលកកស្ទះនៅក្នុងរាងកាយបណ្ដេញនៅសារធាតុពុលជួយកាត់បន្ថយនៅចំណង់អាហារទោះបីជាញ៉ាំច្រើនយ៉ាងណាក៏មិនងាយធាត់ដែរកាន់តែពិសេសថែមទៀតវីតាមីនសម្រក់ទម្ងន់យ៉ាសកាស្រកបានលឿនដោយមិនចាំបាច់តមអាហារឬក៏ធ្វើទុកឈឺក្បាលធីងធងរាកគួតចង្អោរឡើយប្រើហើយទទួលបានរាងស្លឹមស្លូនស្អាតប្រកបដោយសុវត្ថិភាពជាពិសេសសម្រួលដល់ចង្វាក់បេះដូងនិងសុខភាពបានល្អខ្លាំងមែនទែន ជៅលីនណាធ្លាប់តែឮថាអ្នកពូកែខាងនេះមិននឹកស្មានថាពិតជាអស្ចារ្យមែនដោយសារអ្នករួមការងារជួយជ្រោមជ្រែងនិងលោកលីបានផ្ដល់សិទ្ធិពេញលេញដល់ខ្ញុំអ្នកគឺជាអ្នកជំនាញធ្វើបែបណាសម្រេចខ្លួនឯងទៅគ្រាន់តែប្រាប់លទ្ធផលខ្ញុំជាការស្រេចគាត់គ្រាន់តែដាក់ខ្លួនប៉ុណ្ណោះអ្នកនាងជៅអ្នកធ្វើបានល្អណាស់តើមានផែនការអ្វីបន្តទៀតខ្ញុំចង់បង្កើតផ្នែកណែនាំឆ្លាតវៃល្អណាស់សាកនិយាយមកមើលគោលការណ៍គឺប្រមូលទិន្នន័យអតិថិជននិងលក្ខណៈផលិតផលបញ្ចូលគ្នាជាគំរូមិនបាច់ប្រើក្បួនស្មុគស្មាញទេផ្ដោតលើភាពសុក្រិតនិងសន្សំសំចៃបំផុតអតិថិជនចង់បានអ្វីប្រព័ន្ធអាចទីដឹងដោយខ្លួនឯងមិនចាំបាច់ប្រើមនុស្សគិតទៀតទេល្អណាស់ពីមុនរាល់ពេលខ្ញុំស្នើគំនិតថ្មីថៅកែចាស់តែងតែឲ្យទប់សិនចាំពេលវេលាល្អចាំគិតទៀតសៀវជើគំនិតអ្នកពិតជាល្អប៉ុន្តែមិនសូវមានប្រយោជន៍ទេឥឡូវក្រុមហ៊ុនត្រូវការភាពច្បាស់លាស់រឿងនេះចាំថ្ងៃក្រោយនិយាយទៀតចុះមិននឹកស្មានថាមិនមែនគ្រប់ក្រុមហ៊ុនសុទ្ធតែអញ្ចឹងសោះតោះទៅមើលនេះមើលនេះជាអ្វីពាក្យសុំដំឡើងជាបុគ្គលិកពេញសិទ្ធិមុនកំណត់ថៅកែបាននិយាយថាមនុស្សពូកែដូចជាអ្នកមិនចាំបាច់មានការសាកល្បងការងារទេត្រូវតែប្រញាប់ផ្ដល់សិទ្ធិឲ្យការពារខ្លាចអ្នករត់បាត់ក្រុមហ៊ុនល្អចំពោះខ្ញុំយ៉ាងនេះខ្ញុំអាចរត់ទៅណាបានលោកម៉ាយុនធ្លាប់និយាយថាបុគ្គលិកលីឈប់គឺមានហេតុផលពីរយ៉ាងទី1គឺធ្វើការមិនសប្បាយចិត្តទី2គឺលុយឲ្យមិនគ្រប់ជូលីនអ្នកពូកែទើបទទួលបានការគោរពបើមានបញ្ហាអ្វីត្រូវប្រាប់ខ្ញុំខ្ញុំនឹងខំប្រឹងទាមទារឲ្យអ្នកគ្រប់គ្រាន់ហើយអរគុណលោកខ្លាំងណាស់អ្នកដែលត្រូវអរគុណគួរតែជាខ្ញុំទេលោកលីវពេញចិត្តអ្នកខ្លាំងណាស់ធ្វើឲ្យខ្ញុំបានមុខមាត់តាមនឹងដែរអញ្ចឹងវាល្អហើយត្រូវហើយជៀវលីនគម្រោងមជ្ឈមណ្ឌលព័ត៌មានអ្នកធ្លាប់ឮទេការនៅក្រុមហ៊ុនចាស់ធ្លាប់ប៉ះខ្លះដែរ ក្រុមហ៊ុនបំរុងនឹងបោះបង់ទៅហើយប៉ុន្តែប្រព័ន្ធរបស់អ្នកថ្ងៃនេះពិតជាអស្ចារ្យមែនទែនលោកលីវចង់យកគម្រោងនេះឡើងវិញលោកចង់មានន័យថាជូលីនមានទំនុកចិត្តសាកល្បងគម្រោងនេះទេបានតើនិយាយពីចនាសម្ព័ន្ធតំបន់ភាគខាងជើងទាំងមូលគ្មាននរណាគិតបានល្អជាងខ្ញុំទេបើអ្នកអាចយកគម្រោងនេះបានខ្ញុំនឹងជួយរុញអ្នកឡើងតំណែងឲ្យធ្វើជាវ៉ាប់ក្រុមហ៊ុនគឺអនុប្រធានក្រុមហ៊ុនលោកលីចុះចំណែកលោកវិញខ្ញុំប្រកាសជាចូលនិវត្តន៍ហើយលោកកំពុងតែមានកម្លាំងពេញលេញតើហត់ហើយកម្លាំងមិនដូចមុនទេម្យ៉ាងខ្ញុំទៅស៊ូមួយជីវិតហើយមិនអាចឲ្យខ្ញុំសម្រាកខ្លះទេក៏ត្រឹមត្រូវដែរជេវលីននិយាយតាមត្រង់ទៅខ្ញុំតែងតែស្វែងរកអ្នកស្នងតំណែងអ្នកគឺជាអ្នកដែលខ្ញុំពេញចិត្តបំផុតខ្ញុំកំពុងរងចាំថ្ងៃចូលនិវត្តន៍ហើយកុំធ្វើឲ្យខ្ញុំខកបំណងឲ្យសោះកុំបារម្ភមិនរំខានលោកទៅលំហែកាយទេល្អណាស់ព្រះឲ្យធំសម្បើមណាស់បងលីនបងមិនមានអារម្មណ៍ថាភ័យទេមិនក៏យើងប្រឹងប្រែងម្ល៉េះហើយនៅតែមិនទុកចិត្តប្រព័ន្ធខ្លួនឯងទៀតអត់ទេរឿងបច្ចេកទេសបងជាអ្នកដឹងមានបងខ្ញុំប្រកាសជាទុកចិត្តហើយប៉ុន្តែទិដ្ឋភាពនេះការដេញថ្លៃលើកនេះគេមើលលើភាពរឹងមាំនៃប្រព័ន្ធមិនមែនភាពលយឆាយខាងក្រៅទេប្រព័ន្ធយើងបានតេស្ត3ដងរួចមកហើយអត្រាខូចខាតគឺទាបជាង 0.001 ម្យ៉ាងទៀតគ្រប់ផ្នែកទាំងអស់អាចភ្ជាប់គ្នាបានយ៉ាងល្អឥតខ្ចោះនេះទើបហៅថាសមត្ថភាពពិតតោះទៅជេវលីនស្រីម្នាក់នេះពិតជាតាមមិនលែងមែននាងកំពុងតែមករករឿងហើយមើលទៅដូចជាមកដេញថ្លៃដែរនាងមកពីក្រុមហ៊ុនណាទៅនាងបានប្លុកពួកយើងអស់ហើយមែនហើយគឺនាងនឹងហើយប្រហែលជាទៅចូលក្រុមហ៊ុនអនឯណាហើយហើយក៏មកទីនេះដើម្បីស៊ើបមើលអ្នកនៅក្បែរនោះខ្ញុំក៏មិនដែលឃើញដែរលោកម្ចាស់បងលីនស្គាល់គេទេ ស្រីស្រមៃចង់មករៀងស្លឹមស្រឡូនស្អាតដោយមិនចាំបាច់តមអាហារមិនចាំបាច់បង្អត់បាយមិនចាំបាច់ញ៉ាំថ្នាំឲ្យឈឺក្បាលវិលមុខរាករូសក្អួតចង្អោរបានខ្លាចសការពិតហើយស្អាតបានលឿនស៊ីផុយតែម្ដងស្រកពី3ទៅ8គីឡូត្រឹមតែប្រអប់ទី1នៃការប្រើប្រាស់ស្ដាច់វីតាមីនសម្រក់យ៉ាសកាតែប៉ុណ្ណោះដូចនេះបញ្ហាធាត់លើខ្លាញ់លើគីឡូធ្វើទុកធីងថងពិបាកក្នុងខ្លួនលេងជាបញ្ហាចោលទៀតហើយទទួលបានរៀងស្អាតត្រឹមតែរយៈពេលខ្លីជាមួយនឹងស្ដាច់វីតាមីនសម្រក់ទម្ងន់យ៉ាសកាដែលមានស្តង់ដាររូបមន្តចេញមកពីប្រទេសបារាំងមានការទទួលស្គាល់ជាអន្តរជាតិលំដាប់ ISO ជាពិសេសផ្សំឡើងពីក្របធនជាតិសុទ្ធ100%វីតាមីនល្អៗនិង ingredient ជាច្រើនដែលសុទ្ធសឹងតែកម្រនិងល្អបំផុតចំពោះសុខភាពនិងការសម្រកទម្ងន់បានលឿនញ៉ាំជាប្រចាំថ្ងៃត្រឹមតែប្រអប់ទី1ប៉ុណ្ណោះរាងចាប់ផ្ដើមស្លៀមស្អាតដៃជើងស្រឡូគឺស្រស់ស្អាតមួយតួខ្លួនតែម្ដងជាពិសេសគឺជួយដុតបំផ្លាញជាតិខ្លាញ់អាក្រក់ដែលកកស្ទះនៅក្នុងរាងកាយបណ្ដេញនៅសារធាតុពុលជួយកាត់បន្ថយនៅចំណង់អាហារទោះបីជាញ៉ាំច្រើនយ៉ាងណាក៏មិនងាយធាត់ដែរកាន់តែពិសេសថែមទៀតវីតាមីនសម្រកទម្ងន់យ៉ាសកាស្រកបានលឿនដោយមិនចាំបាច់តមអាហារឬក៏ធ្វើទុកឈឺក្បាលធីងថងរាកគួតចង្អោរឡើយប្រើហើយទទួលបានរាងស្លឹមស្លូនស្អាតប្រកបដោយសុវត្ថិភាពជាពិសេសសម្រួលដល់ចង្វាក់បេះដូងនិងសុខភាពបានល្អខ្លាំងមែនទែន។